ពុកម៉ែបងប្អូនឥឡូវយើងមកធ្វើបាយអាមេរិកាណូមួយ ចាយ បាទដំបូងខ្ញុំមកក្លិនម្សៅបាទកាហ្វេចំនួន22ក្រាមវិញហើយបាទហើយ ដូច នេះ នៅ បាទជា សំ ម្សៅ ណាង កាហ្វេ ល្អ របស់ខ្ញុំ កាហ្វេ ចំនួន22ក្រាមខ្ញុំសកត់រួចហើយបងប្អូនណាបាទឥឡូវយើងរងចាំតែការបាទឆុងចំណី នៅកាហ្វេសំណាងល្អ កាហ្វេទេបាទឥឡូវខ្ញុំចុច នាំ ទឹកចោល ស្ មួយសិន នាម បងប្អូន ញញឹម បាទបន្ទាប់ពីចុចទឹកចោលមួយហើយបាទដាក់ដៃឆុងចូលបងប្អូនបាទបន្ទាប់មកខ្ញុំចុចបាទយក100 ml បាទ ពីរ shot 100 ml បងប្អូន ចាយឲ្យឆ្លាតញ៉ាំ បាទ របស់ល្អ មើលគ្រីម៉ាកាហ្វេរបស់ខ្ញុំបានណាបងប្អូនបាទថាពណ៌មាសចាំចៅតែម្ដងបងប្អូនបាទបាទលំហូរពិតជាស្អាតមែនតើបងប្អូនបាទមើលគ្រីម៉ាបាទ សុ ស្ទះ ខ តែម្ដ ភាព ងបងប្អូនបាទ អ្នករាល់ថ្ងៃ តាំងពីឆ្ងាយបងប្អូនខ្ញុំស្កប់ចោលមួយសិនមកវីដេអូវិញណាបងប្អូនបាទគ្រីម៉ា នាំ បាទ ស្នាមញញឹម ឥឡូវយើងទុកមួយឡៃសិនបាទបន្ទាប់មកខ្ញុំបានដាក់ទឹកសុទ្ធបាទចំនួន80 ml បងប្អូនបាទព្រោះអីបាទគ្រូគាត់កំងម្នាក់ចាស់អញ្ចឹងយើងដាក់ទឹកសុទ្ធ80 ml មកបន្ទាប់មកយើងចាក់រោយបាទទឹកកាហ្វេដែលយើងបានឆុងរួចពីលើបងប្អូនបាទយើងកវីអញ្ចឹងទៅវាដោយគ្រីមអស់ណាបងប្អូនបាទកវីចាក់ពីរដងបងប្អូន កវីម្ដងហើយបាទកវីម្ដងទៀតដើម្បីឲ្យដល់គ្រីមអស់ណាបងបាទនេះឥឡូវយើងបានថ្ងៃអាមេរិកាណូមួយហើយបាទហើយក៏សូមអរគុណបាទដល់លោកគ្រូផងដែរដែលបានជួយប្រម៉ងកាហ្វេណាបងបាទបងប្អូនចង់ញ៉ាំកាហ្វេបាទឈ្ងុយហើយដិតបាទហើយមករកនៅសំណាងល្អកាហ្វេបានដែលមានទីតាំងខាងលិចសាលាបឋមសិក្សាកណ្ដោជ្រុំផ្ទាល់តែម្ដងបងអរគុណ។